ថាគុំបងប្អូនមកមកកាន់ channel បាទ you win came រហងបីក៏ឲ្យតម្រុយលេខឆ្នោតវៀតណាមហ្វ្រីហ្វ្រីប្រចាំថ្ងៃបាទអរគុណទេនៅលើ channel ហ្នឹងក៏ប៉ុន្តែពុកម៉ែបងប្អូនគាត់ទៅជួយចុច subscribe ដាក់រូបកណ្ដឹងនិងចុចមេដៃឡើងលើឲ្យបងប្អូនដើម្បីទទួលបានលេខហ្វ្រីអរគុណបាទព្រោះអីលេខនេះច្បាស់ច្បាស់ហេងហេងបាទ 99.99% ឯណោះបាទគឺច្បាស់មែនតែនបាទប៉ុន្តែយើងនិយាយច្បាស់នេះគឺយើងទៅសេដើម្បីឲ្យ YouTube search ទៅសារឃើញអញ្ចឹងណាបាទប៉ុន្តែតម្រុយទីធម្មតាវាមានខុសវាមានវាមានត្រូវបងប្អូនបាទវាមិនមែនត្រូវរហូតទេណាបាទសូមបញ្ជាក់ថាអញ្ចឹងបាទមិនមែនត្រូវរហូតទេបាទមានខុសមានត្រូវវាមានចូលខ្ទង់វាមានឡើងមួយលេខវាមានខុសមួយលេខបាទ3លេខវាមានត្រឡប់ចុះត្រឡប់ឡើងអញ្ចឹងឯងបាទតម្រុយលេខឆ្នោតណាបាទអត់មានច្បាស់ទេហើយបើច្បាស់គឺតើតាទិញតម្រុយឆ្នោតពីវៀតណាមមកបាទអញ្ចឹងធម្មតាបើក្រុមហ៊ុនវាលក់លេខអញ្ចឹងបាទគឺវារកស៊ីលេខបានហើយអញ្ចឹងណាបាទគឺវាចាំតែលក់លេខទេបាទអូខេឥឡូវយើងទៅមើលតម្រុយបាទថ្ងៃទី15សិនបាទថ្ងៃហ្នឹងថ្ងៃទី16ណាផ្លេចកែបាទថ្ងៃទី16ហើយឥឡូវយើងទៅមើលតម្រុយថ្ងៃទី15អូមិនចឹងបាទបាទយើងទៅមើលតម្រុយថ្ងៃទី15ណាបងប្អូនបាទអូបាទអូខេឥឡូវយើងទៅមើលតម្រុយថ្ងៃទី15បបបាទនេះអាអូនហ្នឹងហើយបាទផ្លិចដូរមកផ្លិចដូរថ្ងៃទេបាទថ្ងៃទី15ឯណាហ្នឹងណាបាទសំទោសផ្លិចដូរថ្ងៃបាទឃើញថាម៉ោង1កន្លះនេះគឺអត់ល្អទេបាទលុបចោលតែម្ដងកុំឲ្យគេឃើញទាន់បាទស៊ីដាច់ប៉ាត់តែម្ដងបាទអត់មានចូលទេបាទមានចូលទេណាបងប្អូនបាទហើយម៉ោង4កន្លះបាទម៉ោង4កន្លះគឺនេះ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 បងប្អូនបាទនេះលេខនេះលេខនេះបាទស៊ីយើងណាបាទស៊ីយើងហើយបងប្អូនមកអត់ចូលទេគឺវាចេញ666អឺវាចេញ9នេះវាចេញ9ណេះ966បងអាណាបាទចេញ966បាទវាចេញខ្ទង់6ហេបាទគឺស៊ីដាច់យើងតែម្ដងបាទ9ក៏មិនចូល6ក៏មិនចូលដែរបាទអត់ចូលទេណាបងប្អូនបាទ9ក៏អត់បាទណា9ក៏អត់ដែរបាទអូខេហើយសម្រាប់ពេលយប់វិញបាទគឺយើងបានហេងចូលខ្ទង់ចិត្តណា 3D បាទប៉ុស B និងប៉ុស D ចូលខ្ទង់ចិត្តវាចេញ7678 7678ពុកម៉ែបងប្អូនណាបាទ7678បាទវាជាបានចូលណា7678ហើយ9គឺនៅលើ YouTube មួយទៀតបាទគឺយើងចូលខ្ទង់9ដែរប៉ុស A បាទយកឲ្យ92ចេញ91ណាបាទលេខយកសគុណគឺយើងចេញយើងឲ្យ92ចេញ91ប៉ុន្តែនេះលេខអត់អស់សគុណទេបាទអញ្ចឹងយើងបានចូលខ្ទង់ចិត្តណាម៉ោង6កន្លះបាទយើងសង្ឃឹមថាពុកម៉ែបងប្អូនដែលលេង channel ហ្នឹងបាទគឺអាចអស់ចិត្ត BD ទៅបាទបាន1000 2000 ឬខ្លួនអញ្ចឹងណាបាន1000 2000ឬខ្លួនតែបើអត់អស់ខ្ទង់ទេបាទគឺស៊ីដាច់ហើយបាទ2ថ្ងៃនេះតាតាំងពីថ្ងៃទី14មកណាបាទថ្ងៃទី14មកបាទអូខេឥឡូវយើងមើលថ្ងៃទី16ណាឥឡូវយើងកែហើយកុំឲ្យភ្លេចបាទថ្ងៃទី16បងប្អូនបាទសង្ឃឹមថាថ្ងៃទី16នេះជាថ្ងៃល្អមែនតែនបងប្អូនខ្ញុំគិតថាលេខនឹងលេខល្អទាំងអស់បាទសម្រាប់ម៉ោង1គឺយើងមាន8គុត48 8គុត48ហើយអា3លេខបាទគឺ027គុណណាអូ8បោះអាអុស BCD បាទអុស BCD ណាបាទហើយសម្រាប់ម៉ោង4កន្លះគឺយើងមានលេខ92 super តែម្ដងប៉ុស A ខ្ញុំសូមបញ្ជាក់បាទលេខ92នេះគឺលេខ super សម្រាប់ប៉ុស A ពួកម៉ែបងប្អូនអាចសាលបងបានបាទណាគឺលេខ super សម្រាប់ប៉ុស A ណាពួកម៉ែបងប្អូនបាទឆ្នោតវៀតណាម92ល្អមែនតែនស្អីស្អែកនេះបាទថ្ងៃទី16បាទគឺ92ល្អមែនតើសម្រាប់ប៉ុស A ហើយយើងមាន64និង09បាទលេខ2នេះល្អដូចគ្នាសម្រាប់ BCD ណាលេខ2នេះល្អដូចគ្នាសម្រាប់3ប៉ុសខោម3ប៉ុសខោមល្អដូចគ្នា BCD 6409ប៉ុន្តែគ្រាន់តែលេខត្រេងវាគឺលេខ09ណា09បាទ09ហើយអា3លេខរបស់វាបាទ372នេះ372គុណបាទហើយអូខ្ទង់9ប៉ុស A បាទ BCD អូ0ណា BCD អូ0ពុកម៉ែបងប្អូនបាទ09លេខល្អណាពុកម៉ែបងប្អូនបាទ
อาจทันเล็กบุกกบาลได้มาเบสเดย์นะเบสเดย์สโรบุมบุนผมอ่านโปรมาให้นั่งมองผมมวยกันละบ่ามองประมวยกันละปออาคือยังเอาไอ้บ่าห้าเบย์ปีจัดปรามบ่านี่คือยังสมจับปออานะบ่าสมปรับเอาเฮ้ยบ่าคือจับปออาทั้งปีเลยนั้นบ่าจับตาปออาขังเลยบ่าไหนปีเลยนั้นนะบ่าให้มวยเทียบบ่าคือยังมีนสายบุญบาสายบุญให้หนึ่งปรามรอยใบบาปรามรอยใบอ่ะนั่นคือสำหรับจะไอ้เกมของไอ้บอลมาเบสเดย์เข่านะเบสเดย์เข่าจังอ่ะปีเลขนี้จะปออ่ะให้อ่ะปีเลขนี้คือจะเบสเดย์เข่าบาเบสเดย์เข่านะบาจังโอหาบาให้เบสเดย์โอสายเบสเดย์โอสายบาบานี่เจดมรอยลิชนอร์ของเวียดนามบาประจำท้ายจังหวัดจังหวัดเฮงเฮงไก่ผมบุญใจไก่สับผมบุญเพริ่ยថ្ងៃទី16ខែ11បាទឆ្នាំ2020កុំភ្លេចពុកម៉ែបងប្អូនបាទជួយចុច Subscribe ដាក់រូបបណ្ដឹងនិងចុចមេដៃឡើងលើម្នាក់មួយផាច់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 បាទបន្ទាប់មកសៀភូមិបាទទៅចែកជូនពុកម៉ែបងប្អូនផ្សេងទៀតដែលគាត់ចង់ចាក់លេងនឹងដែរបាទដើម្បីឲ្យគាត់មានសំណាងមានលាភមានជ័យដូចគ្នាអញ្ចឹងណាបាទសម្រាប់បងប្អូនដែលចុច Like Comment Share បាទគឺពិតជាទទួលបានលាភសំណាងពិតប្រាកដបាទសូមអរគុណអញ្ចឹងមានតែប៉ុណ្ណេះទេបាទជូនពរសំណាងល្អជោគជ័យក្នុងការធ្វើការងារប្រចាំថ្ងៃបាទសូមអរគុណ